OK មកខ្ញុំមកប្រាប់ពីរបៀបប្រើ drone L106 Max GPS អឺឥឡូវយើងលាតដៃវាចឹងហើយអស់ហើយហើយទៅលេប៉ុន្តែឲ្យខ្ញុំប្រាប់អ្នកទាំងអស់នេះគឺលេងនៅខាងក្រៅផ្ទះអឺខ្ញុំអត់ឲ្យលេងនៅខាងក្នុងផ្ទះទេអានេះខ្ញុំធ្វើដោយសារខ្ញុំធ្វើនៅក្នុងផ្ទះហើយខ្ញុំប្រាប់ពីរបៀបប្រើមួយមួយណាOK អញ្ចឹងឥឡូវយើងមកបើក drone មកយើងចុចអាកន្លែងនេះចុចឲ្យជាប់ប្រហែលជា3វិនាទីមក OK វាដើរហើយវាញាក់ភ្លើង OK បន្តមកទៀតយើងមកបើក tele របស់យើងចុចឲ្យជាប់ដែរមកឃើញវាភ្លឺភ្លើងណាអញ្ចឹងខ្ញុំមកប្រាប់តិចខ្ញុំបន្ថយពលឺតិចខ្ញុំអឺបន្ថយដើម្បីយើងមើលកន្លែងនេះខ្ញុំប្រាប់ថាកន្លែងណា GPS OK អញ្ចឹងហើយនេះអាកន្លែងលេខ0ខាងលើនេះគឺ GPS ណាអញ្ចឹងលៀងលេងនៅខាងក្រៅផ្ទះយើងទុកឲ្យវាកន្លែងហ្នឹងលោតលេខចាប់ពីលេខ10ឡើងលើណាបាទហើយបើកធម្មតាអញ្ចឹងមកអញ្ចឹងអឺកន្លែងហ្នឹងមួយគឺសំខាន់ជាងគេគឺ GPS អញ្ចឹងលេងនៅក្រៅផ្ទះគឺកន្លែងលេខ0ហ្នឹងតតែមានលេខណាអញ្ចឹងពេលដែលយើងកំពុងតែចាំ GPS ហ្នឹងគឺនេះបងប្អូនចុចចុចកន្លែងនេះមួយមកខ្ញុំប្រាប់ចុចអឺចាំតិចហ្នឹងហើយអឺនេះចុចចុចប៊ូតុងនេះចុចឲ្យជាប់ណាចាំតិចខ្ញុំឲ្យមើលខ្ញុំឲ្យមើលកន្លែងហ្នឹងតិចនេះអាប៊ូតុងមួយទី2នេះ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 ប៊ូតុងទី2នេះចុចវាឲ្យជាប់ទៅចុចជាប់មកសន្ទុះបាទវាញាក់ភ្លើងបែបនេះអញ្ចឹងយើងយើងលើកឡើងចេះយើងលើកឡើងហើយយើងពវល់ពវល់វាអញ្ចឹងរហូតដល់វាលឺសលេងណាតែខ្ញុំដៃមួយខ្ញុំអញ្ចឹងបាទលឺសលេងយើងផ្ងាឡើងលើយើងពវល់អញ្ចឹងទៀតណាពវល់រហូតដល់លឺសលេងទាំងអស់ហើយដាក់ចុះOK ឥឡូវដាក់ចុះហើយវានៅញាក់ភ្លើងដោយសារតែអឺវានៅក្នុងផ្ទះមាន GPS ចឹងវាញាក់ភ្លើងអញ្ចឹងខ្ញុំបិទ GPS ទៅវាលែងញាក់ភ្លើងអញ្ចឹងបើសិនជាបងប្អូននៅខាងក្រៅផ្ទះពេលដែលវាអីជាប់ GPS ក៏វាលែងញាក់ភ្លើងយ៉ាងដែរអញ្ចឹងឡើយខ្ញុំបិទ OK ឃើញពេលដែលវាជាប់គ្នាគឺវាបិទ GPS គឺលែងលោតភ្លើងហើយអញ្ចឹងដើម្បីឲ្យបង្ហោះដ្រូននឹងបានយើងធ្វើអាមិញហើយនេះយើងយើងទាញវាពីចុះក្រោមហើយយើងហែកចេញសងខាងអាហ្នឹងយើងបច្ឆេះណាអញ្ចឹងយើងគុំវាចូលក្នុងអឺយើងមិនបាច់គុំក៏បានដែរយើងយើងទាញដៃពីរហ្នឹងចុះក្រោមហើយហែកចេញមកគឺវាឆេះហើយហើយរុញអាដៃខាងឆ្វេងនេះឡើងលើទៅគឺវាហោះហើយណាឥឡូវយើងប្លុតវិញ OK យើងយើងប្លុតអញ្ចឹងបើបងបងខ្ជិលមួយទៀតចុចកូនតើនេះចុចដោះសោទៅក៏វាហោះដែរណាប៊ូតុងនេះគឺជាប៊ូតុងសម្រាប់ return home មានណាបងប្អូនហោះទៅឆ្ងាយទៅបងប្អូនចុចវាមកពឹកមកវាហោះត្រឡប់មកទីតាំងដើមរបស់វាវិញហើយអានេះគឺកន្លែងសេរីកាមេរ៉ាឡើងចុះហើយនេះអានេះឡើងអានេះចុះណាOK ហើយអានេះសម្រាប់លបឿនរបស់វាឯង OK បាទមកធម្មតានេះថតរូបថតវីដេអូយើងថតមួយទូរស័ព្ទក៏បានដែរចាំតិចខ្ញុំប្រាប់ពីរបៀបភ្ជាប់កាមេរ៉ារបស់ drone ហ្នឹងអញ្ចឹងដើម្បីដល់ឲ្យភ្ជាប់កាមេរ៉ារបស់វានេះយើង download កម្មវិធីមួយ Apple Q នេះឈ្មោះ RX Drone នេះ download ហើយមកអញ្ចឹងបន្ទាប់ពី download ហើយយើងចូលទៅកាន់កន្លែង Wi-Fi ទូរស័ព្ទយើងណាបន្ទាប់ពីចូលមកយើងឃើញមាន Wi-Fi របស់វានេះអាឈ្មោះវែងអត់មានកូនតើឃើញទេពីខាងក្រោយមានកូនតើអញ្ចឹងយើងចុច select វាប៉ុបមក OK អញ្ចឹងហងចាំវាគ្រីសហើយយើងចេញទៅវិញយើងចូលទៅកម្មវិធីដែលយើង download ហើយនេះ Apple Q នេះឲ្យ drone យើងចុចមកវាលើវាមកបន្ទាប់ពីចេញបែបនេះហើយបងប្អូនចុចនេះចុចអាពាក្យ play ដៃខ្ញុំហ្នឹងទៅនេះឃើញចេញកាមេរ៉ារបស់វាមកណាOK អញ្ចឹងនេះយើងសេរីឡើងនេះយើងសេរីឡើងចុះបានណាយើងសេរីឡើងហើយណាឡើងនេះចុះឃើញទេហ្នឹងហើយអញ្ចឹងវាប្រាំមានប៉ុណ្្នឹងអញ្ចឹងប្រាប់លម្អិតមួយទៀតតាក់ទងមួយការហោះអឺសំខាន់នៅខាងក្រៅតតែកន្លែងលេខ0នេះមានលោតសញ្ញា GPS ណាលោតលេខណាអញ្ចឹងបានយើងបច្ឆេះឆេះអញ្ចឹងបើយើងបច្ឆេះយើងទាញវាចុះក្រោមពីរហើយចេញមកគឺវាឆេះហើយអញ្ចឹងដើម្បីឲ្យវាពងឆេះពេលហោះគឺយើងរុញដៃឆ្វេងនេះឡើងលើឲ្យជាប់ទៅគឺវាហោះប្រហែលជាកម្ពស់1ម៉ែត្រ1ម៉ែត្រជាងយើងប្រឡែងទៅវានៅនឹងហើយណាOK មានប៉ុណ្្នឹងឯងអញ្ចឹងសាកល្បងទៅបើសិនជាមានអីឆ្ងល់អាចសាកសួរបន្ថែមបានអរគុណ។